ថ្ងៃនេះខ្ញុំនឹងមកនិយាយអំពីគុណរបស់ឪពុកម្ដាយដោយសារតែខ្ញុំបានធ្វើវីដេអូភ្លើងនៅរូទាំង7កងហើយក៏និយាយថាមាតាបិតាគឺជាព្រះអរហន្តរបស់កូនមកកើតហើយក៏មានខមមិនទាំងចម្ងល់ទាំងសំណួររួមទាំងអ្នកដែលចង់ឲ្យខ្ញុំនឹងកែប្រែអាចនឹងជាលោកម្ចាស់ដែលបានបួសឬក៏ជាធម្មាចារឬក៏អ្នកដែលនិយាយតែមានចំណេះដឹងច្បាស់ដែលលោកបានបើកនៅក្នុងគម្ពីរបើកនៅក្នុងបេដ ដើម្បីមកពន្យល់បន្ថែមខ្ញុំថាកន្លែងហ្នឹងគឺខុសឬពេលខ្លះគាត់ថាខុសទាំងស្រុងអ្នកខ្លះថាខ្ញុំនឹងមូលបង្កាច់ព្រះទៀតថាព្រះសមាសពុទ្ធអត់ដែរបានពលអញ្ចឹងទេមិនដែរបានពលថាជាព្រះអរហន្តនោះទេហើយអ្នកខ្លះទៀតក៏នៅមិនអស់ចិត្តថាចុះបើសិនជាឪពុកម្ដាយហ្នឹងគាត់គ្រាន់តែបកើតកូនមកចោលអត់បានចិញ្ចឹមអត់មានតំណូលខុសត្រូវថាតើរອບទុកថាជាគុណទេ អញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹង bmod លំអិតអាចនឹងវែងបន្តិចក៏ប៉ុន្តែមុននឹងទៅបន្តខ្ញុំសូមបើករង្វង់កោជិ៍បន្តិចសម្រាប់លោកម្ចាស់ឬក៏ជាថោមេជាដែលបានបើកទៅចំកឡៃកម្ពីកឡៃអីចឹងណាហើយបើសិនជាចង់កែខ្ញុំអាចនឹងប្រើសំណួរបើកបន្តិចមកដើម្បីបង្កើនបញ្ញាទាំងអស់គ្នាសំណួរបើកបានន័យថាគឺអនុញ្ញាតឲ្យខ្ញុំបានបកស្រាយថាតើខ្ញុំអាចនឹងបាន អត្តន័យនឹងមកពីណាដីសារតែមិនមាននៅក្នុងគម្ពីរឬក៏កន្លែងណាដើម្បីខ្ញុំអธิบายតែបើសិនជាលោកម្ចាស់ឬក៏លោកគ្រូអាចនឹងប្រើសំណួរបិទដូចក៏បានថាឥឡូវកន្លែងនេះគឺអត់ត្រូវទេខុសទាំងស្រុងអត់បីដកគឺអត់និយាយអ៊ីចឹងទេឬក៏ព្រះសមណពុទ្ធអត់ដែលពោលអ៊ីចឹងទេនោះបានន័យថាលោកម្ចាស់ឬក៏លោកគ្រូច្បាស់ហ្មងឯងច្បាស់ទាំងស្រុងទៅឯងបានន័យថាអត់មានកន្លែងណាដែលអនុញ្ញាតឲ្យខ្ញុំអธิบายទៅគឺជាសុន្ទរនេះហើយថាសំណួរបិទតែទៅឯង សំណួរបတ်គឺបានន័យថាយើងជឹកដូចច្បាស់ហ្មងក៏ប៉ុន្តែបើសំណួរបើនឹងអនុញ្ញាតឲ្យខ្ញុំបាននិយាយថានេះដោយសារតែឥឡូវឧបាសកបាននិយាយបែបហ្នឹងបានស្ដាប់ឬមកបានដឹងបែបណាឬក៏នៃនឹងបែបណាយីងទៅដើម្បីឲ្យខ្ញុំនឹងបានខ្ញុំកណារឬក៏ខ្ញុំបាទបានអធិប្បាយអានេះគឺសំណួរបើក៏ប៉ុន្តែបើសិនជាលោកម្ចាស់ឬក៏លោកគ្រូប្រើនៅសំណួរបတ်នោះឧទាហរណ៍ថានេះឧបាសកនិយាយអញ្ចឹងមកគឺអត់ត្រូវទេខុសទាំងស្រុងឧបាសកនឹងមានទោសមានបាប បាសអកនិយាយនឹងគឺមូលបង្កាច់ព្រះព្រះមិនដែលពោលអញ្ចឹងឯងសំរੂកនោះគឺខ្ញុំចង់សួរតើលោកម្ចាស់ឬក៏លោកគ្រូវិញដែលពោលបែបហ្នឹងណាថាតើលោកម្ចាស់បានទៅសួរចំពោះព្រះសមាធិសម្ពុតផ្ទាល់ទេឬក៏យើងគ្រាន់តែបានស្ដាប់បានអានកម្ពីរហើយចំនៅកន្លែងទំព័រនឹងចំណុចនឹងយកកន្លែងហ្នឹងមកជាទីតាំងនៅក្នុងការកែប្រែក្រៃនៅក្នុងគឡាមអសុទ្ធព្រះសមាធិសម្ពុតបានពោលហើយគេមកអោយជឿ១០ពាក្យអញ្ចឹងនៅក្នុងកម្ពីរឬនៅក្នុងបៃតងក៏ដោយ មិនមែនថាឲ្យលោកម្ចាស់ឬក៏អ្នកណាក៏ដោយបើសិនជាខ្ញុំប្រាប់ទៅសូមកុំយកអាហ្នឹងជាទីតាំងនៅក្នុងការទៅកែគេតែបើកែយើងអាចនឹងប្រើសំណួរបើថាឥឡូវនេះខ្ញុំអានអានមកដូចនេះឲ្យឧបាសកឬក៏លោកម្ចាស់ដែលបានពូលបែបនេះបានអានឬក៏ចំណុចណាដែលលឹះពីនឹងហ៎ជួយបកស្រាយបន្ថែមអាហ្នឹងគឺសំណួរបើដើម្បីអនុញ្ញាតឲ្យអ្នកហ្នឹងគាត់បានបកស្រាយអញ្ចឹងដូចជាមានខមមិនខ្លះគាត់មកប្រាប់បើថា អបាសអោកនិយាយគឺមੂមបង្កាច់ប្រត់ខុសទាំងស្រុងតែម្ដងមេដាបេដាព្រះសមាសំពុតបានពោលនៅក្នុងបៃដកនេះទំព័រនេះថាគឺជាអហរណយបុគ្គលគឺជាព្រំគឺជាបុព្វទេពគឺជាបុព្វចាររបស់កូនហើយក៏បានបានបកប្រែមកគឺជាបុគ្គលដែលគួរដល់ការបូជាពេលខ្លះលោកអាចនឹងលើកយកនៅក្នុង នៅក្នុងគ្នាបកន្លែងហ្នឹងអានៅក្នុង3-42ឬក៏3-53ហ្នឹងអាលើកយកមកដើម្បីជាការវិនិច្ឆ័យក្នុងការប្រើពាក្យបិទថាអូកន្លែងហ្នឹងខុសទាំងស្រុងឬកន្លែងហ្នឹងនិយាយពាក្យនឹងខុសហើយទៅជាមានបាបមានទោសវាទៅជាអញ្ចឹងហ្នឹងណាតោះឥឡូវដើម្បីកុំឲ្យមានការសង្ស័យយើងចូលទៅទាំងអស់គ្នាអ្វីដែលខ្ញុំបើកនេះមិនមែនឲ្យអ្នកនរគ្នាយក 3- ហ្នឹងជាទីតាំងក្នុងការទៅវិនិច្ឆ័យទៅកែប្រែគេថាគេនឹងខុសគេនឹងនិយាយមកមិនត្រូវមែនទេណាគ្រាន់តែថាឲ្យយើងដឹង នៅក្នុងបេដអលេខ42ទំព័រចាប់ពី173មកអានឹងនិយាយអំពីរឿងមេដាបៃដាមេមនាលភិក្ខុទាំងឡាយតែប៉ុនមនាលភិក្ខុទាំងឡាយនឹងគឺពីពាក្យព្រះសម្មាសម្ពុទ្ធឯងក៏ប៉ុន្តែអ្នកដែលយកពីព្រះសម្មាសម្ពុទ្ធមកប្រើនឹងគឺព្រះអរណាននោះទេអូខេហេបាទមិនមែនព្រះសម្មាសម្ពុទ្ធនឹងនិយាយពោលហ่าឲ្យតិសេហ្មែនទេ នៅពេលដែលធ្វើសង្គាយយានហ្នឹងគឺព្រះអាននលើកយកសម័យមួយខ្ញុំបានលើកមកដូចនេះណានៅក្នុងអេវមេសុតាំងណាឥឡូវយើងអានអ្នកនណាអ្នកនអាចទៅមើលនៅក្នុងបៃតនេះនៅក្នុង website គឺ website នេះងាយស្រួលអានអាហ្នឹងខ្ញុំជួយចិត្តជួយចិត្តអាននៅក្នុង website ហ្នឹងនេះនៅក្នុង website នេះវាយទៅ ហើយយើងវាយដកនេះក៏បានដែរ www ក៏បានម្បាច់ចាំក៏បានដែរ vti3kx.org ជា website របស់ខ្មែរយើងលោកវត្តខ្មែរនៅក្រៅប្រទេសណាហើយគេវាយថ្មីអញ្ចឹងងាយស្រួល search ពីមុនខ្ញុំអានតែនៅក្នុង PDF for PDF វាក្រ file ទាំងវាយើងត្រូវ download យកមកអញ្ចឹងទៅវាធ្វើឲ្យ C memory យើងធំក៏ប៉ុន្តែនៅក្នុងនៅក្នុង website ហ្នឹងមានភាពងាយស្រួលច្រើន ti3kx.org ឲ្យតែមាន internet យើងអាចបើកមួយបានដែរ ឥឡូវយើងចូលទៅមើលទាំងអស់គ្នានៅក្នុងប័យដអលេខ42ហ្នឹងតាឥឡូវយើងចូលទៅមើលទាំងអស់គ្នានៅក្នុងគៀបលេខ64ហ្នឹងទំព័រ173ប័យដអលេខ42មនីលភិក្ខុទាំងឡាយមេដាបៃដាដែលពួកបុត្រាបូជានៅក្នុងផ្ទះត្រកូលទាំងនោះឈ្មោះថាប្រកបដោយឋានៈជាព្រំអញ្ចឹងអានេះថាមេដាបៃដានគឺរាប់ទុកថាជាព្រំមនីលភិក្ខុទាំងឡាយមេដាបៃដាទាំងឡាយដែលពួកបុត្រាបូជាឲ្យនៅក្នុងផ្ទះត្រកូលទាំងនោះឈ្មោះថាប្រកបដោយឋានៈជាពុបបាចារ បព្វាចារឥឡូវខ្ញុំនឹងអានត្រឹមឬខុសណាពាក្យរៀងបល័យបន្តិចយើងអាចចូលទៅមើលនៅក្នុងឌីសិនណារីបានវចនានៅក្រោមមន ೀಯ វិខោទាំងឡាយមេដាបេដាទាំងឡាយដែលពួកបុត្តណាបូជាហើយនៅក្នុងផ្ទះត្រកោនោះឈ្មោះថាប្រកបដោយបពតេបមន ೀಯ វិខោទាំងឡាយមេដាបេដាទាំងឡាយដែលពួកបុត្តណាបូជានៅក្នុងផ្ទះត្រកោទាំងនោះឈ្មោះថាប្រកបដោយឋានៈជាអាហរណយបុគ្គលអានៅកន្លែងនេះមន ೀಯ វិខោទាំងឡាយពាក្យថាព្រំនោះជាឈ្មោះរបស់មេដាបេដាទាំងឡាយ មនីលភិក្ខុទាំងឡាយពាក្យថាបុបបាជានោះជាឈ្មោះរបស់មេដាបៃតាទាំងឡាយនេះបានន័យថាពាក្យទាំងអស់នោះគឺសុទ្ធតែជាអត្តន័យរបស់មេដាបៃតារបស់បុត្រឯងប៉ុន្តែព្រះសមាធិពុទ្ធបានពោលនោះគឺពោលចំពោះភិក្ខុណាឥឡូវយើងចូលទៅតទៀតខ្ញុំនេះខ្លីៗចាំចាំបងប្អូនអនគ្នាឬក៏លោកម្ចាស់អាចចូលទៅអានអានបន្ថែមមនីលភិក្ខុទាំងឡាយពាក្យថាបុបបាទីបនោះជាឈ្មោះរបស់មេដាអានោះគឺជាសរុបសង្ខេបហើយខ្ញុំចូលមករក lain នេះ មកខាងក្រោមនេះមេដាបៃតាជាអ្នកអនុគ្រោះដល់បុត្រហៅថាជាព្រំផងជាបុបពីអាចារ្យផងជាអាហរណាយបកុលផងរបស់បុត្រទាំងឡាយព្រោះហេតុដោយឆ្នាំបណ្ឌិតកော3ម៉ាសការធ្វើសការៈចំពោះមេដាបៃតាទាំងនេះដោយបាយទឹកសម្ពុទ្ធទីដែកការដោះជំរះការងូតទឹកការលាងជើងនិងការបំរើចំពោះមេដាបៃតាទាំងឡាយបណ្ឌិតទាំងឡាយតែងសរសើរបកុលនោះក្នុងលោកនេះពិត លੁੱលះលោកទៅរមែងរីរេនៅក្នុងឋានសួរអូខេបាទប៉ុន្តែសម្ដួសួរឲ្យមានពាក្យប្រាររហននេះមិនមានទេអូខេបាទក៏ប៉ុន្តែយើងមកមើលអត្តន័យមួយមួយឥឡូវយើងមិនបាច់យកពាក្យខ្ញុំលើកយកតែមួយបានយកពាក្យអាហរណាយបកូលមួយមកប្រើពាក្យអាហរណាយថាតើពាក្យអាហរណាយបកូលហ្នឹងវាអត្តន័យហ្នឹងបែបណាឥឡូវយើងចូលទៅក្នុងបៃត1ទៀតនៅក្នុងបៃតលេខ53ទំព័រ142ត្រូវទេ អញ្ចឹងឈ្មោះអានេះខ្ញុំនិយាយថ្មីតែម្ដងដើម្បីកុំអោយវែងមន ೀಯ វិខ័តទាំង lain ត្រកូលទាំង lain ដែលកូនបោជាមេដានៅក្នុងផ្ទះរបស់ខ្លួនត្រកូលទាំងនោះឈ្មោះថាជារួមជាមួយនឹងអហរណាយបកុលបើកបកជាបកុលគួបោជាអញ្ចឹងបកុលគួបោជាបើសិនយើងប្រើពាក្យនៅក្នុងអត្តន័យខ្មែរយើងអាចនឹងប្រើពេកខ្លះឧទាហរណ៍ដូចខ្ញុំពីខ្មែរពីខ្មែរខ្មែរយើងនិយាយថា ជាសពតបោជាបោជាគឺដុតមែនហត់តែតែបោជានេះគឺន័យអំពីការគោរពខុសគ្នាមិនមែនយកមេដាបេដាទៅបោជាដុតទេណាចឹងអានេះគឺដូចគ្នាដដែលមេដាបេដាទាំងឡាយដែលហៅថាព្រំក្តីបបអាចារ្យក្តីអ ாஹ រណាយបុគ្គលក្តីគឺសត្វតែជាអ្នកអនុគ្រោះដល់សัตว์គឺកូនសត្វនេះគឺកូនមនុស្សយើងគឺកូនហ្នឹងហើយព្រោះហេតុនោះឯងអ្នកប្រាជ្ញគួអ្នកម៉ាសការគួធ្វើសការៈដល់មេដាបេដាទាំងឡាយដោយបាយទឹកសម្ពុតគ្រឿងដេកគ្រឿងអប់គ្រឿង ភូតទឹកនិងទឹកសម្រាប់លាងជើងព្រោះការដែលទំនុកបំរងមេដាបិតានោះបានជាអ្នកប្រាជ្ញតាំងឡាយសរសើរនៅបកគោនោះក្នុងលោកនេះឯងបកគោនោះលុះលះលោកនេះទៅរមែងរីឯនៅក្នុងឋានសួគ៌សោតទី7អូខេអានេះគឺនៅក្នុងបៃដតលេខ53142ជាទូទៅខ្ញុំអត់ជឿចិត្តយកអាចំណុចហ្នឹងមកជាជាទីតាំងក្នុងការវេញញ៉ៃឯងក៏ប៉ុន្តែគាត់ដេកតែមានតែខ្លះគាត់គាត់ច្បាស់ហ្មងហ្នឹងព្រោះតែឥឡូវយើងយកមកពៀ មួយដែលខ្ញុំមកនិយាយថាឥឡូវពាក្យព្រំមួយចុះយើងមើលសិនថាអ្នកណាដែលមានតំណែងស្មើព្រំមេដាបៃដាគឺជាព្រំចុះឥឡូវអ្នកណាខ្លះដែលអាចហៅជាព្រំបានសម្ប័យតែព្រះសមាសម្ពុតផ្ដាល់ក៏លោកប្រងហៅលោកថាក៏ជាព្រំដែរពាក្យបពាជាគឺជាពាក្យឯងចឹងអ្នកណាដែលមានសិទ្ធជាហៅជាបពាជាអាហរណាយបកូលក டை ចឹងពាក្យណាដែលដែលជាពាក្យមានអត្តន័យស្មើនឹងអាហរណាយបកូលពាក្យអាហរណាយបកូលនឹងគឺនាងខ្លៃនេះ បុគ្គលគួរដល់ការបោជាអញ្ចឹងថាតើអ្នកណាដែលមានតំណែងស្មើដល់គូដល់ការបោជាព្រោះពាក្យអហោនាយបុគ្គលមាននិយាយនៅក្នុងបិដកច្រើនណាដូចជាបិដកលេខអាមកហើយអឺបិដកលេខ86ទំព័រ155បានន័យថាលោកធ្វើសង្ឃានិនហ្នឹងអានិយាយដេញដោគ្នាជាមួយនឹងព្រះមហាកសបៈព្រះឧបល័យប្រាណននេះហ្នឹងដើម្បីនិយាយអំពីរឿងអហោនាយបុគ្គលហ្នឹងនេះ អឺបេដកលេខ86ទំព័រ155បានន័យថាលោកធ្វើសង្គាយនានហ្នឹងនិយាយដេញដោគ្នាជាមួយនឹងព្រះមហាកសបៈព្រះឧបល័យប្រាណននេះហ្នឹងដើម្បីនិយាយអំពីរឿងអ ாஹ នាយបកុលហ្នឹងនេះបកុលមិនកូននិយាយសងញ៉ាំងតេខនាយតេខនាទៀនឲ្យស្អាតទេឬអើក្រែងសងជាអ ாஹ នាយបកុលហ៎អ្ហេសងគឺជាអ ாஹ នាយបកុលបាអ ாஹ នាយបកុលតេខនាយបកុលអញ្ជលិករណាយបកុល ជាបញ្ញកេតតដ៏ប្រសើររបស់សัตว์លោកឬអានេះក៏បានហៅថាជាទូទៅខ្ញុំអាននៅកន្លែងអញ្ចឹងៗហ្នឹងខ្ញុំជាសោចជាសោចអីលោកពេលហ្នឹងលោកចេះចាក់ផាគ្នាដែរណាលោកប្រាព្រះអរហន្តប្រសិនបើសង់ជាអហនាយបកូលពេលជាបញ្ញកេតដ៏ប្រសើររបស់សัตว์លោកមែនមនាលដ៏ចម្រើនព្រោះហេតុនោះអ្នកពូលថាសង់ញាងតេខនាទានឲ្យស្អាតបានន័យថា ព្រះសង្ឃព្រះសង្ឃគឺរាប់ចាប់ពីអ្នកដែលបានសម្រាប់ជាសោតាបានឡើងណាអានឹងគឺគឺនៅក្នុងអត្តន័យនឹងអញ្ចឹងបានន័យថាគឺជាអាហនាយបគលជាបាហនាយបគលឃើញទេបាទអញ្ចឹងបានន័យថាមេតាបៃតាំងគឺជាអាហនាយបគលអញ្ចឹងព្រះសង្ឃក៏ជាអាហនាយបគលដែរអានេះនៅក្នុងបៃតកលេខ86ទំព័រ155ឥឡូវយើងយើងតែមិននិយាយថាតើពាក្យថាមិញយើងយើងចាំបានណាតើពាក្យថាអាហនាយបគលហ្នឹងគួរជា ជាទីបូជាណាសម្រាប់គូដល់ការបូជាឥឡូវយើងមកមើលសិនថាថាតើអ្នកណាបុគ្គលបែបណាដែលគួតែព្រះសម្មាសម្ពុទ្ធថាស័កសមសម្រាប់អ្នកដែលបូជាអញ្ចឹងអ្នកនេះអាចចូលទៅកាន់ 3- លេខដូចជាលេខ50អឺលេខ50នេះ50ទម្ពួរដូចជាទម្ពួរ5ជាងខ្ញុំចូលមើល5ជាងអានឹងខ្ញុំធ្លាប់អានណាចូលមើលទៅនេះយើងកន្លែងនេះយើងស្លេចយកទម្ពួរឥឡូវទម្ពួរ5 ៥មាណ័យកណ្ដុង50 51នឹងឯងអឺគីនេះកន្លែងហ្នឹងឯងឥឡូវចូលទៅមុខមន្តរទៀតនៅក្នុងបិដកលេខ50ទំព័រទី51នៅក្នុងគ្នា16មនីយភិក្ខុទាំងឡាយបុគ្គល10ពួកនេះជាអ្នកគួរទទួលនៅវត្ថុដែលគេនាំមកដើម្បីបូជាបានឯថាបុគ្គលដែលគួរដល់ការបូជានាំមកទទួលហ្នឹងសម្រាប់ទទួលហ្នឹងគួរទទួលវត្ថុដែលតាក់តែងដើម្បីទទួលភี้ย អ៊ីចឹងតើតាអ្នកណាដែលដែលស័កសមនោះអាហ្នឹងគឺសម្រាប់អ្នកដល់ដល់ការបូជាណា10ពួកនៅក្នុងកលៃហ្នឹងការបូជាគឺសំដៅទៅលើការលើកដៃប្រណំអាហ្នឹងគឺបូជាណាជាកាមជាផលកាមនោះគូបកគោដែលត្រូវការដល់កុសលប្រណំអានជេលីជាស្រែបន់ដល់ប្រសាររបស់សัตว์លោកហ៎បកគោ10ពួកតើដូចមួយនេះគឺទី1ប្រាថតថាគត ឃើញយាយបាទអញ្ចឹងបានន័យថាអរហានឯយ្យបុគ្គលគឺដល់ការបូជាព្រះសម្មាសម្ពុទ្ធកោរពទុកថាជាអរហានឯយ្យបុគ្គលដែរជាអរហន្តសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធអឺព្រះតថាគតអរហន្តៈសម្មាសម្ពុទ្ធបានន័យថាដែរព្រះបច្ចេកពុទ្ធ1អុភត្តោភិក្ខៈវិមุตតបុគ្គល1អានែនរនេះអាចទៅស៊ើចមើលថាតើអត្តន័យនឹងបែបណាស៊ើចមើលវចនាក្រមក៏បានដែរបញ្ញាវិមุตតបុគ្គល1កាយៈសខេបុគ្គល1 តធពតតបុគ្គលមួយអានេះបើសិនខ្ញុំអានខុសឬត្រូវអសរស័យផងបល័យអត់សើចអត់សើចចេះអត់បានរៀនសទ្ធាវិមុតតបុគ្គលមួយធម៌មាននុសរ័យបុគ្គលមួយសទ្ធានុសរ័យបុគ្គលមួយកោតតភੂបុគ្គលមួយមនីវិខោទាំងឡាយបុគ្គលទាំង១០ពួកនេះគឺអ្នកទទួលនៅវធុដែលគេនាំមកដើម្បីបូជាពេលជាស្រ័យបន់ដល់ប្រសាររបស់សัตว์លោកតើនៅបាន១០ពួកហ្នឹងអា អញ្ចឹងយើងយើងមកមើលអានេះគឺជាយើងស្រាយឲ្យដល់កុំឲ្យយើងយកអត្តន័យតែមួយមួយឲ្យយើងមកវេញញ៉ៃទៅវាយប្រហាគេថាអ្នកនេះខុសអ្នកនោះមានបាបខ្ញុំគិតថាដូចជាមិនត្រូវទាំងស្រុងនោះទេប៉ុន្តែបើសិនជាអ្នកនរគ្នាអាចនឹងយកពាក្យជាងពោលមេដាបៃដាគឺជាប្រារម្ភរបស់កូនអញ្ចឹងគាត់កាត់ផោមកអត់ត្រូវគឺខុសទាំងស្រុង សម្ដဳសួរថានិយាយបានសួរព្រះសម្មាសម្ពុទ្ធឲ្យនៅប៉ុន្តែធម្មជាតិរបស់ព្រះសម្មាសម្ពុទ្ធនោះគឺជាបកគោលដែលអស្ចារ្យនៅក្នុងការដឹងហ្នឹងព្រះសម្មាសម្ពុទ្ធអាចដែរបកពិសែតទេក៏ប៉ុន្តែលើកមកដើម្បីពន្យល់ដូចជាខ្ញុំលើកពាក្យមួយដូចជានៅក្នុងបីដកលេខ1ដែលเวរញ្ញាព្រីមទៅទៅជួបជាមួយព្រះសម្មាសម្ពុទ្ធណាដែលព្រះសម្មាសម្ពុទ្ធបានចេញទៅស្រុកเวរញ្ញាហ្នឹងបានលើកកិត្តិស័ព្ទកិត្តនាមរបស់ព្រះសម្មាសម្ពុទ្ធជាបកគោលជាអរហន្តៈដ៏ប្រសើរជា អឺអ្នកដែលបានត្រាស់ដឹងដល់ខ្លួនឯងរោគបកគលណាមួយព្រះស្មាមិនបានដល់ពេលទៅជួបព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធអត់ចេញមកទទួលអត់លើកដៃសំពះអត់ក្រាលទីសណ្ឋានសណ្ឋាដល់ពេលអញ្ចឹងវេរញ្ញាជ្រព្រៀមខឹងហ្មងខឹងហ្នឹងជានៅក្នុងពេលហ្នឹងគឺជាហៅអឺព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធគឺជាប្រកបដោយគ្មានកំណើតអញ្ចឹងដល់នេះអាចចូលទៅអានបានណានៅបេដកលេខ1តាំងពីដំបូងតែម្ដងអញ្ចឹងពេលដែល ពីហ្នឹងបើយើងនិយាយភាសាអ្នកស្រុកដូចយើងថាអាអត់កំណាទៅតែក៏ប៉ុណ្ណេះពាក្យហ្នឹងពាក្យរបស់វេរញ្ញាព្រៀមគឺនិយាយតែដៀលសំលោះសួរថាព្រះសមាសម្ពុតពុលយ៉ាងម៉េចបាទព្រះសមាសម្ពុតអត់ប៉ះដីសាទេមិនមែនថាអូណូណូណូខ្ញុំមិនចង់និយាយថាព្រះតថាគតមិនមែនជាមនុស្សអត់កំណាទេមានកំណាមិនមែនទេព្រះសមាសម្ពុតជាបកុលម្នាក់ដែលពូកាយបើយើងនិយាយភាសារកស៊ីវិញគឺជាអ្នកដែលខ្លាំងបំផុតនៅក្នុងលោកបកាយបិទកាលូ គឺជាបកគលដែលប្រកែកបិទការលក់ខ្លាំងបំផុតហេតុអីបាទអញ្ចឹងហេតុអីបានជាព្រះសម្មាសម្ពុទ្ធបានពោល lain ថាបានន័យថាយេបានន័យថាពេលដែលវារញ្ជ្រាព្រាមនឹងប្រៀបថាលោកគឺជាមនុស្សដែលអត់កំណើតលោកជាមនុស្សដែលអត់កើតទៀតណាដល់ពេលអញ្ចឹងព្រះសម្មាសម្ពុទ្ធស្របអត់ប៉ះន័យផ្សេងទេត្រឹមត្រូវឲ្យវារញ្ជ្រាព្រាមយើងគឺជាមនុស្សដែលអត់កំណើតយើងជាមនុស្សដែលអត់កើតព្រោះអត់កើតអត់កំណើតយើងបានធ្វើឲ្យវាលែងកើតតទៅទៀតយើងបានចូលទៅដល់ព្រះនិព្វានក៏ប៉ុន្តែហេបានគេ ក៏ប៉ុន្តែມັນមិនមែនអត់កំណើតអត់កើដូចនៅឱ្យតែលោកយល់នោះទេឃើញទេបាទគឺព្រះសមាពុទ្ធបានស្របបើមិនតែយើងណាភាកពាក្យនៅក្នុងការនិយាយធររបស់ព្រះសមាណពុទ្ធខ្ញុំជួយចាត់យកមកប្រើនៅក្នុងមុខជំនួញក្នុងការបិទការលក់ហើយនៅពេលដែលខ្ញុំទៅរៀនមួយបិទការលក់ក៏គេនិយាយចឹងដែរគឺបានន័យថានៅពេលណាដែលម្ខាងទៀតនៅពេលដែលគាត់យល់គាត់និយាយចេញមកយើងត្រូវតែស្របតោះនេះបាទយើងត្រូវតែស្របហើយហើយចាំយើង បងវាយស្ថានភាពខ្ញុំឧទោដូចអ្នកនាក់នេះរកស៊ីណានេះយើងខ្ញុំបើកវងកញ្ចក់តិចអមថាយើងរកស៊ីទៅយើងមានផលិតផលរសេវាកម្មណាមួយហើយភ្ញៀវក៏ប្រាប់ថាអ៊ុយថ្លៃម៉េះផលិតផលថ្លៃម៉េះអញ្ចឹងសន្និសុខថាយើងត្រូវຖືមួយបាទយើងមិនជាទៅទៅអ្នកខ្លះប្រាប់ថានោះបងអត់ថ្លៃទេថោកមែនទេអាហ្នឹងបានន័យថាយើងប៉ះប្រឆាស់ជាមួយចិត្តរបស់អតិជនហើយអញ្ចឹងប្រាសស្មាពុតគឺពុលគេត្រឹមត្រូវហើយធ្វើអត់តនៅបាទអញ្ចឹងយ៉ាងណាអ្នកលោកដូចគ្នានៅពេលដែលគេពុលអញ្ចឹងនិយាយថា ត្រូវហីបងគូថ្លៃមែនតើក៏ប៉ុន្តែអាគេហែបានក៏ប៉ុន្តែបងដឹងហេះថាហែនេះបានថ្លៃអាយើងអាចបកស្រាយបានហេះអានឹងគឺខ្ញុំប្រៀបធៀបងាយងាយអញ្ចឹងអញ្ចឹងទេនៅក្នុងរឿងទាំងអស់ហ្នឹងខ្ញុំក៏បានអានចោមខ្ញុំក៏បានយល់ពីកន្លែងហ្នឹងហើយគ្រូបងអាចារ្យមកគាត់ពន្យល់មកគឺនៅអ្វីដែលខ្ញុំបាននិយាយហ្នឹងមិនមែនដឹកខ្លួនឯងទេក៏ប៉ុន្តែដោយសារតែខ្ញុំមើលឃើញខមមិនពេលខ្លះទៅខ្ញុំចង់ឲ្យឲ្យយើងចង់និយាយថាយើងស្របនៅក្នុងចំណុចណាមួយទាំងអស់គ្នាណាកុំឲ្យយើងយកចំណុច សរុបមកវិញការដែលខ្ញុំបានពោលថាព្រះសំតុសមេដាបៃតាគឺជាព្រះអរហន្តរបស់កូនបង្កើតនឹងដោយសារតែព្រះសម្ពុទ្ធបានពោលកន្លែងហ្នឹងគឺជាអហរិយបុគ្គលអញ្ចឹងអហរិយបុគ្គលអ្នកណាដែលមានតម្ដែងស្មើនឹងអហរិយបុគ្គលគឺព្រះអរហន្ត អ <laughs> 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 ៊ីចឹងយើងនិយាយភាសាសាមញ្ញបើយើងនិយាយថាអូគឺជាអាហរណាយពគលយើងនឹងត្រូវបញ្យល់ពាក្យរបស់អាហរណាយពគលមកតង់ទៀតវាធ្វើឲ្យវែងឆ្ងាយអូខេនៅក្នុងចំណុចនេះគឺយើងមិននិយាយអំពីអត្តន័យហើយចាំនៅក្នុងវីដេអូបន្តចាំខ្ញុំនឹងបកស្រាយលម្អិតអំពីរឿងគុណបៃដាមេដាថាគុណមេដាបៃដានឹងមានគុណបើអត់ចិញ្ចឹមផងអ្នកខ្លះមកចាប់រំលោភគេឲ្យមានកូនរົບទុកថាអ្នកមានកូនដែរយើងនៅក្នុងវគ្គបន្តបាទ